ច្ចុប្បន្នឌឹមសរុំជាលំដាប់51មួយរូបដែរដែលបាទទៅតែឡើងឈ្មោះថ្មីបាទថ្មីថ្មីនេះឯងហើយបាទហើយថ្ងៃនេះទៅវគ្គបន្តទៀតល្អណាស់នៅ KKS អឺលោកគ្រូខ្ញុំចង់សួរបន្តិចតកតនឹងចំណាប់អារម្មណ៍របស់លោកគ្រូតកតនឹងការប្រកួតរបស់ឌឹមសរុំនិងពេជ្រសង្ហៈមុនការប្រកួតលោកគ្រូយល់យ៉ាងណាដែរចំពោះចំនួនអ្នកទាំងពីរនេះ បាទក៏សមហើយគូនេះគូ ស័ក្តិសម ស័ក្តិសមនឹងជួបជួបគ្នាហើយក៏អឺពេជ្រសង្ហាគាត់ក៏កំពុងឡើងល្អបាទ បាទកាលពីមុនប្រកួតនឹងមហាជនគុណខ្មែរសឹងតែមកប្រទេសទៅហើយដែលគេដាក់ទំនុកចិត្តទៅលើផាន់សង្ហៈប៉ុន្តែសម្រាប់លោកគ្រូផ្ទាល់យល់យ៉ាងណាដែរសម្រាប់សិស្សផ្ទាល់ខ្លួនខ្លួនឯង បាទគូក៏ពេជ្រសង្ហាគាត់ល្អហើយបងប្អូនយើងក៏ស្គាល់គាត់ច្រើនដែរគាត់ថាគាត់កម្រិតណាគាត់វាយយ៉ាងណាល្អដឹងថាគាត់ល្អខ្ញុំដឹងទៅស្គាល់គាត់នៅប្រាប់កូនសិស្សហើយឲ្យប្រយ័ត្នដែរខ្ញុំក៏ដឹងថាគាត់ល្អដែរតែខ្ញុំក៏សប្បាយចិត្តដែលបានកូនសិស្សដឹងសរុបហ្នឹងទៅវាយនឹងគាត់នឹងក៏សប្បាយចិត្តដែរ បាទបាទអឺមុននឹងបាទបាទមុននឹងការប្រកួតលោកគ្រូបរៀនយុទ្ធសាស្ត្រក៏ដូចជាតិចនិកនៃការប្រកួតលើសង្វៀនយ៉ាងណាដែរលោកគ្រូ បាទក៏បរៀនតិចនិកចង្វាក់យើងនឹងគេដើមឲ្យគេមកវាយយើងហើយមកវាយយើងប៉ុណ្ណឹងឱកាសដែលយើងវាយគេគឺអពេលលៀនគេមកវាយយើងហ្នឹងគិតយើងអត់ផុតទេប៉ុណ្ណឹងយើងរកចង្វាក់ឲ្យបានណា បាទបាទ ចេញទៅមិនឃើញមិនខុសទេធ្វើបានដូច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 ហ្វឹកហាត់មកបាទ បាទបាទមើលឃើញថាដូចទឹកមួយទឹកពីរអីឌឹមសរុំគាត់គាត់អត់សូវប្រើផ្លែកែងដូចដូចជាទឹកមួយលោកគ្រូណាគាត់អត់ទាន់អត់ទាន់លេងកែងទេលោកគ្រូផ្ដល់យុទ្ធសាស្ត្រយ៉ាងណាបានបានឃើញនៅពេលទឹក2ទឹក3ឌឹមសរុំចាប់ផ្ដើមបាទចាប់ដើមឃុំទល់ដៃវាយកែងអាហ្នឹងលោកគ្រូបង្ហាញយុទ្ធសាស្ត្របែបណាដែរលោកគ្រូ ក៏ប្រាប់គាត់ថាក៏ឲ្យគាត់ថាកុំភ្លេចកែនថាយើងហាត់បក៏តបហ្វឹកហាត់ក៏ហ្វឹកហាត់ទៅត្រៀមតួទុកឲ្យហើយថាលេងតែគាត់មកអញ្ចឹងហើយយើងត្រៀមអាវុធទៅតែទឹកមួយគាត់ភ្លេចគាត់ភៀងអញ្ចឹងណាគាត់ដល់គាត់នួទឹកមួយគាត់នៅភៀងនោះផ្អើលអញ្ចឹងណាបាទអាវុធផងបងពេជ្រសង្ហៈដែរតែគាត់ភ្លេចចង្វាក់ក៏เลยខ្វះខាតអត់បានចាញ់អាវុធក៏បានចាញ់កែងអញ្ចឹងណា បាទបាទ ទឹកពីរមកគឺបានប្រាប់គាត់ថាយើងហាត់មកបែបណាតង់គាត់បែបហ្នឹងយើងហាត់តែគេវាយដៃមកយើងទៅវាយបែបណាតែគ្រូហាត់ឲ្យហើយយើងទុកហាត់ការពារហាត់ត្រៀមទុកហើយ បាទ ទៅនេះកុំភ្លេចក៏ប្រាប់ឲ្យកុំភ្លេចគាត់ធ្វើបាន បាទបាទអឹមក្រោយប្រកួតបាទហើយដោយសារតែបែកធំពេកទៅឈាមខ្លាំងផងពេទ្យប្រឈប់តែគូនេះប៉ះសិនបាទចាប់5ទឹកលោកគ្រូនៅតែមានសង្ឃឹមឬយ៉ាងណាលោកគ្រូ បាទនោះមានសង្ឃឹមបាទមានសង្ឃឹមថាដើមស្រមនឹងធ្វើបានល្អជាងនេះទៀតបាទក៏មានយើងត្រៀមទូច្រើនក្បាច់ដែរថាត្រៀមទូតែឡើងចាញ់ហ្នឹងឃើញមាន2 3ប៉ុណ្ណា2តែត្រៀមទូមានចាញ់2ហ្នឹង បាទបាទ ទូមានច្រើនជាងហ្នឹងបាទ បាទបាទអឹមលោកគ្រូថាពិតជាទំនុកចិត្តប៉ះសិនបើអ្នកទាំងពីរតទល់5ទឹកពេញក៏ឌីមសរុំនៅតែអាចឈ្នះលោកគ្រូអាចអាចនិយាយប្រាប់បន្តិចបានទេថាតើចំណុចណាខ្លះតកតនឹង3ទឹកកន្លងមកហ្នឹងដែលលោកគ្រូយល់ថាអាចឈ្នះពេជ្រសង្ហៈរួចទៅហើយ អឺឌីមសរុំចាញ់អាវុធបានចំត្រូវគោដៅហើយចាញ់ចាញ់អាវុធចុងដៅហើយគាត់មានអាការដួលផងចូលដៃយើងបានគាត់ដួលចា បាទបាទ ចង្វាក់គាត់ចូលមករយើងគាត់ចូលដៃយើងច្បាស់ច្រើនបាទបាទ បាទបាទបាទអឺមួយទៀតលោកគ្រូអឺតកតងនឹងកម្មវិធីនេះទាំងមូលតែម្ដងអឺនៅក្នុងនៅក្នុង page ទឹកពិសាកម្ពុជាមិនត្រឹមមកជាង22ម៉ោងមានអ្នកទស្សនារហូតទៅដល់13លានអ្នកលោកគ្រូយល់ឃើញយ៉ាងណាដែរសម្រាប់ការទស្សនាមួយនេះ អូសប្បាយចិត្តលឺលឺចឹងទូសប្បាយចិត្តដែរអំពើចិត្ត បាទបាទ បងប្អូនយើងឲ្យយកចិត្តទុកដាក់ឲ្យយកចូលចិត្តបាទ បាទ កម្មវិធីហ្នឹងណាបាទ បាទបាទគូនេះអាចអាចនិយាយបានថាជាព្រឹត្តិការណ៍ដ៏ដ៏កក្រើកមួយហើយពួកគាត់ធ្វើបានល្អមែនទែនសម្រាប់ការយកឈ្នះផាន់សង្ហៈលើកនេះលោកគ្រូចាត់ទុកថាឌីមសរុំជាកម្រិតណាដែរឥឡូវជាកីឡាករកម្រិតណាដែរឥឡូវ បាទម្ល៉េះហ្នឹងតាមពិតបងប្អូនឌីមសរុំគាត់គាត់ចេះគាត់ហ្វឹកហាត់មកតាពីទូចទូចដែរតែពិតគាត់មិនមែនទៅតែចេះមកថ្មីហើយមួយមុខគាត់ក្មេងចឹងណាតែមិនមែនគាត់ខ្ចីទេ បាទ វេលាហ្នឹងគាត់គ្រូគាត់ថាគាត់ជួបបានហើយគីឡូប៉ាន់គ្នាណាជួបបាន បាទបាទបាទអញ្ចឹងអាចនិយាយបានថាបច្ចុប្បន្នឌីមសរុំជាលំដាប់51មួយរូបដែរដែលបាទទៅតែឡើងឈ្មោះថ្មីបាទថ្មីថ្មីនេះឯងហើយបាទហើយទៅវគ្គបន្ទាប់ទៀតទៅកម្រិតបន្ទាប់ទៀតឌីមសរុំមានដំណឹងថាប៉ះអ្នកណាបន្ទាប់ទៀតនៅលោកគ្រូ អឺអត់ទាន់អត់ទាន់ដឹងច្បាស់ណាបាទដឹងថាមានមានគេត្រៀមត្រៀមហើយខែក្រោយបាទ អូខែក្រោយនឹងមានការប្រកួតបន្តចុងក្រោយលោកគ្រូមានអីផ្ដាំផ្ញើទៅកាន់អ្នកគ្រប់គ្រងក៏ដូចជាការរៀបឲ្យទាំងសុកធីទាំងឌីមសរុំនៅក្នុងការប្រកួតថ្ងៃមុននេះលោកគ្រូ បាទក៏ខ្ញុំក៏សូមអរគុណបងប្អូនដែលថាជួយគ្រប់គ្រងបាទជួយឲ្យកម្លាំងចិត្តបងប្អូនទាំងអស់គ្នាបាទខ្ញុំបាទក៏សូមអរគុណច្រើនបាទហ្នឹងហើយទាំង អ្នករៀបចំ អ្នករៀបចំផងបាទហើយចាស់កម្មវិធី បាទបាទ បាទមីខ្ញុំអត់សូវចេះយាយ បាទបាទអរគុណលោកគ្រូ អរគុណច្រើន។